បងប្អូនអើយនេះការធរៀនរបស់តកែខ្ញុំថ្ងៃនេះកាត់ស្មៅពីនេះអូនមកព្រឹកកាត់មកព្រឹកបានជាងពាក់កណ្ដាលឡើងនេះនេះដល់ធរៀនតិចតូចនឹងសំដាំសំដាំមកមួយឆ្នាំជាងអានេះនេះដើមចេកបងកដាំនេះរៀនគាត់កំពុងតូចអានេះជាការនំផ្ទះអ្នកអូនកាត់ណា គឺខ្ញុំឡាយខូចទៅមិនទីទៅចិត្តខូចទៅសំតិចខូចទៅត្រេនបងអានេះដើមបឺខែបឺភាសាថៃហៅវូកាដូអង់គ្លេសហ្នឹងមិនដឹងនេះដើមត្រេននេះនេះអូនសំតិចហ្នឹងដើមចេកនៅផ្លោះកណ្ដាលនេះគេដាំដើមចេកឲ្យមានប្រយោជន៍នេះភាពស្អាតណាស់ កាត់ស្មៅហើយកាត់ស្មៅមានមឿនព្រៃមួយនេះមឿនព្រៃមានមរូចចំណៃចលីចអីនេះភាពទៅទៅខាងមុខនេះទៅនឹងការអមទៅការដូងទៅរៀនដូងចេកមានគ្រប់យ៉ាងមានផ្លែបឺOK មានត្រប់មានក្រូចឆ្មាមានគ្រប់យ៉ាងនេះដូងមួយឆ្នាំជាងនេះ ដូងក្អូបទាំងអស់មានដូងក្អូបមានដូងខ្ទិះអាដូងខ្ទិះយើងមានដូងខ្ទិះធ្វើម្ហូបអាដូងអាដូងខ្ទិះវាមានអាខ្ទិះក្នុងក្នុងអឺសំពងសំពូសំពូអានេះឆ្ងាញ់មួយ200ជាងដូងមានដូងខ្ទិះមានអីនេះការកាត់នេះដើមត្រេន200ជាង300ដើមជាងនោះនេះ អានេះផ្ទះដែលខ្ញុំនៅសប្តាហ៍នេះខ្ញុំមានស្អំមានគ្រប់យ៉ាងមានស្អំមានអីនេះផ្ទះខ្ញុំកន្លែងខ្ញុំស្នាក់នៅនេះមិនព្រៃសិតតែមិនព្រៃមិនហូបទេតែពងពេញទៅពេញព្រៃទៅមិនដែលបានរឹសហូបផងព្រោះអីខ្ញុំហូបចុកបបោហហេដល់ហ្នឹងនេះជាការកាត់នេះផ្លូវឡើងទៅលើផ្ទះ គេខ្ញុំមានចេកមានគ្រប់យ៉ាងមានផ្លែស្អីស្អីស្ញើស្ញើខ្ញុំនិយាយមកអត់ទេខ្ញុំសូវចាំបានឈ្មោះវាមានកថនមានចម្ភូអានេះគេហៅផ្លែដើមអីទេខ្ញុំផ្លែវាឆ្ងាញ់អែមឆ្ងាញ់ហ្នឹងខ្ញុំពេចឈ្មោះទេនេះច្រើនណាស់ដំណាំផ្លែប្លុកស្ញើស្ញើការរស់នៅក៏ស្រួលជាខ្ចំអត់តែក្តៅទេនំនេះដូចឆ្មាគូផ្លែស្ញើមើលវាច្រើនពេកក៏ហូបវាមិនទាន់ទេអានេះរឿងនិយាយយូរទៅចាព្រោះអីខ្ញុំថតច្រើននេះក៏មិនព្រៃនេះមិនព្រៃដងអរគុណបងប្អូនអរគ្នានេះមិនព្រៃទៅខ្ញុំកាត់ស្មៅវាមូ OK អរគុណជម្រាបលា bye bye.